ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសាវដីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញផ្កាមួយប្រភេទកាន់នេះប្រហែលជាបងប្អូនទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញហើយភាគច្រើនបងប្អូនខ្លះធ្លាប់ឃើញហើយភាគច្រើនបងប្អូនខ្លះក៏មិនធ្លាប់ឃើញដែរការនេះខ្ញុំមិនដឹងថាមានឈ្មោះអីទេប៉ុន្តែខ្ញុំតែងតែហៅឈ្មោះវាថាជាផ្កាសារ៉ាសម្រាប់ប្រទេសកម្ពុជាយើងក៏មានដែរហើយជាពិសេសសម្បូរលក់នៅព
ប៉ុន្តែសម្រាប់វីដេអូមួយនេះសារៈសម្រាប់វីដេអូមួយនេះវាបង្ហាញអំពីការសារៈដែលគ្នាប៉ុន្តែសារការសារៈនៅក្នុងវីដេអូមួយនេះគឺមានលក្ខណៈធម្មជាតិប្លែកពីគេគឺវាមានលក្ខណៈលេខពណ៌ចម្រុះក្នុងផ្កាមួយតោះវាអាចមានពីរទៅបីពណ៌ហើយវារំលេចទៅរូបរាងល្អឥតខ្ចោះធ្វើឲ្យមានភាពស្រស់ស្អាតដែលយើងមើលទៅគួរឲ្យទាក់ទាញមែនទែនការសារៈនេះមួយនេះសុទ្ធតែបង្ហាញអំពី លក្ខណៈរូបរាងនិងពណ៌របស់វាចម្លែកចម្លែកដែលគួរឲ្យទាក់ទាញភ្នែកមែនទែនទៀតសោតដូចជាផ្កានេះជាដើមជាផ្កាសារ៉ាដែលមានពណ៌លឿងពណ៌សពណ៌ផ្កាឈូកហើយនិងពណ៌ស្វាយបន្តិចបន្តិចមើលទៅវាមានភាពស្រស់ស្អាតហើយវាចម្លែកផ្នែកខ្លះវាកម្រឃើញមានខ្លះណាស់បន្តទៅទៀតនេះសូមទស្សនានៅកម្រោរូបភាពផ្កាសារ៉ាដែលមានលក្ខណៈប្លែកៗហើយនិងកម្របានឃើញទាំងអស់គ្នាសូមទស្សនាជាបន្តទៅទៀតនេះ